อนาคตในการวินิจฉัยโรคสะไซเชียมเบดงកំពុងត្រូវបានផ្លាស់ប្ដូរដោយធម្មពលនៃការរៀនម៉ាស៊ីនស្រមៃមើលពិភពលោកមួយដែលយើងអាចរកឃើញជំងឺសរសៃឈាមបេះដូងជាមួយនឹងភាពត្រឹមត្រូវនិងល្បឿនដែលមិនធ្លាប់មានពីមុនមកទាំងអស់ដោយសារការរួមបញ្ចូលនៃទិន្នន័យចម្រុះនេះរួមបញ្ចូលទាំងសំឡេងបេះដូងពី stethoscopes រូបភាព ultrasound នៃបេះដូងនិងព័ត៌មានកំណត់ត្រាសុខភាពអេឡិចត្រូនិកដ៏ទូលំទូលាយចូលយើងស្វែងយល់ពីរបៀបដែលដំណើរការនេះកើតឡើងដំបូងយើងចាប់ផ្ដើមជាមួយដំណើរការទិន្នន័យប្រភេទទិន្នន័យនីមួយមិនថាវាជាសំឡេងរូបភាពឬអត្ថបទដែលមានរចនាសម្ព័ន្ធទេទាមទារបច្ចេកទេសជាក់លាក់ដើម្បីរៀបចំវាសម្រាប់ការបណ្ដុះបណ្ដាលគំរូសម្រាប់សំឡេងបេះដូងយើងប្រើវិសាលគុំឡូចមកវិធីសាស្ត្រនេះបំផ្លាញអូឌីយ៉ូទៅជាតំណាងពីរនៃប្រេកង់តាមពេលវេលាដែលអនុញ្ញាតឲ្យយើងរំលេចលំនាំសំខាន់ដែលអាចនឹងត្រូវខកខានក្នុងទម្រង់រលកឆៅការបំផ្លាញនេះគឺមានសារៈសំខាន់ព្រោះវាអាចឲ្យយើងអនុវត្តបណ្ដាញប្រសាទ convolutional neural networks ឬ SENS ដែលជាធម្មតាត្រូវបានប្រើសម្រាប់ទិន្នន័យរូបភាពSENS ពូកែក្នុងការចាប់យកឋានានុក្រមលំហដែលធ្វើឲ្យពួកវាល្អសម្រាប់កំណត់លក្ខណៈសំខាន់នៅក្នុងវិសាលគុំដូចជាការអ៊ូតមឬចង្វាក់បេះដូងមិនទៀងទាត់បន្ទាប់យើងបង្វែរការយកចិត្តទុកដាក់របស់យើងទៅរូបភាព ultrasound នៃបេះដូងរូបភាពទាំងនេះឆ្លងកាត់ការដំណើរការតាមរយៈក្បួនដោះស្រាយការបែងចែកឯញែកតំបន់បេះដូងដែលចាប់អារម្មណ៍ដូចជា ventricles និង atria ជាដើមនៅពេលដែលបែងចែកជាផ្នែកយើងអនុវត្ត SENS ដើម្បីរកឃើញភាពមិនប្រក្រតីនៃរចនាសម្ព័ន្ធគិតថា cardiomyopathy ការឡើងក្រាស់នៃសន្ទះបិទបើកឬរន្ធគូតនេះអនុញ្ញាតឲ្យប្រព័ន្ធសិក្សាដោយផ្ទាល់ពីរូបភាពដោយទទួលស្គាល់គំរូដែលបង្ហាញពីបញ្ហាដែលអាចកើតមានឥឡូវនេះចូលយើងពិភាក្សាអំពីទិន្នន័យកំណត់ត្រាសុខភាពអេឡិចត្រូនិកEHS មានទាំងទិន្នន័យដែលមានរចនាសម្ព័ន្ធដូចជាអាយុនិងកម្រិតកូលេស្តេរ៉ុលនិងទិន្នន័យដែលមិនមានរចនាសម្ព័ន្ធដូចជាកំណត់ចំណាំរបស់គ្រូពេទ្យជាដើមយើងដំណើរការទិន្នន័យដែលមានរចនាសម្ព័ន្ធដោយប្រើបច្ចេកទេសដូចជាការ encode ក្តៅតែមួយឬការធ្វើមាត្រដ្ឋានអបបរមាខណៈពេលដែលអត្ថបទដែលគ្មានរចនាសម្ព័ន្ធត្រូវបានបំលែងទៅជាទម្រង់លេខដោយប្រើវិធីសាស្ត្រដំណើរការភាសាធម្មជាតិដូចជា TWAIT ឬការបង្កប់ពាក្យនេះធានាថាទិន្នន័យទាំងអស់ដោយមិនគិតពីទម្រង់របស់វាអាចត្រូវបានដាក់បញ្ចូលទៅក្នុងគំរូរៀនម៉ាស៊ីនរបស់យើងនៅពេលដែលយើងបានដំណើរការជាមុននៅប្រភេទទិន្នន័យមួយយើងត្រូវបញ្ចូលពួកវាតាមរយៈការបញ្ចូលគ្នានៃទិន្នន័យចម្រុះនេះអាចសម្រេចបានដោយប្រើវិធីផ្សំដំបូងឬយឺតការបញ្ចូលគ្នាដំបូងរួមបញ្ចូលគ្នានៅលក្ខណៈពិសេសទាំងអស់ពីប្រភពផ្សេងគ្នាវិសាលគុំសំឡេងបេះដូងរូបភាព ultrasound និងទិន្នន័យ air មុនពេលហ្វឹកហាត់សំណុំទិន្នន័យបង្រួបបង្រួមនេះអនុញ្ញាតឲ្យគំរូដើម្បីស្វែងយល់ពីការជាប់ទាក់ទងគ្នារវាងទម្រង់ដែលមានសារៈសំខាន់សម្រាប់ការរកឃើញស្ថានភាពស្មុគស្មាញនៃសរសៃឈាមបេះដូងម្យ៉ាងវិញទៀតការលាយបញ្ចូលគ្នាយឺតពាក់ព័ន្ធនឹងការបណ្ដុះបណ្ដាលគំរូដាច់ដោយឡែកសម្រាប់ប្រភេទទិន្នន័យនីមួយហើយបន្ទាប់មករួមបញ្ចូលគ្នានៅការព្យាករណ៍របស់ទាំងពីរមានអានុភាពក្នុងការរួមបញ្ចូលទិន្នន័យចម្រុះសម្រាប់ការរកឃើញជំងឺសរសៃឈាមបេះដូងនៅពេលនិយាយអំពីក្បួនដោះស្រាយការរៀនម៉ាស៊ីន SENS គឺជាចំណុចកណ្ដាលក្នុងការវិភាគសំឡេងបេះដូងនិងរូបភាព ultrasound សម្រាប់សំឡេងបេះដូងទូទៅ SENS ដែលបានទទួលការបណ្ដុះបណ្ដាលលើឧបករណ៍ Watson Loimer អាចរកឃើញលំនាំដ៏ស្រទន់នៅក្នុងចង្វាក់បេះដូងសម្រាប់រូបភាព ultrasound ពួកវាសម្គាល់លក្ខណៈដែលមើលឃើញដូចជាកម្រាស់ជញ្ជាំងនិងទំហំអង្គជំនុំជម្រះទិន្នន័យទាមទារវិធីសាស្ត្រផ្សេងម៉ូដែលដូចជាម៉ាស៊ីនបង្កើនជម្រាលឬប្រេកចែកដនដំណើរការល្អសម្រាប់ទិន្នន័យតារាងខណៈដែលបណ្ដាញសរសៃប្រសាទដែលកើតឡើងដដែលឬម៉ូដែលដែលមានមូលដ្ឋានលើផ្លែដូចជា BERT ត្រូវបានប្រើសម្រាប់ដំណើរការទិន្នន័យអត្ថបទពីកំណត់ត្រាអ្នកជំងឺការបណ្ដុះបណ្ដាលគំរូគឺជាកន្លែងដែលការផ្ទេរការរៀនសូត្រខ្លាយជាតម្លៃមិនអាចកាត់ថ្លៃបានជាពិសេសនៅពេលដែលទិន្នន័យមានកម្រិតគំរូដែលបានទទួលការបណ្ដុះបណ្ដាលជាមុនដូចជា SENS ដែលបានទទួលការបណ្ដុះបណ្ដាលលើសំណុំទិន្នន័យរូបភាពវិទ្យាសាស្ត្រយ៉ាងទូលំទូលាយអាចត្រូវបានកែសម្រួលយ៉ាងល្អសម្រាប់កិច្ចការជាក់លាក់នៃសាច់កាត់បន្ថយពេលវេលាបណ្ដុះបណ្ដាលប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្កើនការអនុវត្តគំរូលើសំណុំទិន្នន័យឯកទេសតូចផងដែរការវិតម្លៃគំរូគឺជាជំហានដ៏សំខាន់មួយនៅក្នុងដំណើរការការងារនេះយើងប្រើម៉ែត្រដូចជា OCROP ភាពជាក់លាក់និង score ដើម្បីវិតម្លៃភាពត្រឹមត្រូវនិងលទ្ធភាពទូទៅនៅទូទាំងអ្នកជំងឺផ្សេងគ្នាសុពលភាពឆ្លងកាត់ក៏ត្រូវបានប្រើប្រាស់ផងដែរដើម្បីធានាបាននូវការអនុវត្តជាប់លាប់លើទិន្នន័យដែលមើលមិនឃើញដោយកាត់បន្ថយហានិភ័យនៃការហួសកម្រិតសក្តានុពលពិតប្រាកដនៃបច្ចេកវិទ្យានេះស្ថិតនៅក្នុងផលប៉ះពាល់ clinic របស់វាម៉ូដែលរៀនម៉ាស៊ីនដែលត្រូវបានបណ្ដុះបណ្ដាលលើទិន្នន័យ Pomodoro ផ្ដល់ឲ្យគ្រូពេទ្យនូវការគាំទ្រផ្នែករោគវិនិច្ឆ័យដែលមិនធ្លាប់មានពីមុនមកជាឧទាហរណ៍ប្រព័ន្ធអាចរកឃើញសញ្ញាដំបូងនៃការចង្វាក់បេះដូងលោតខុសប្រក្រតីឬជំងឺខ្សោយបេះដូងដោយការវិភាគសំឡេងបេះដូងនិងរូបភាព ultrasound ក្នុងពេលដំណើរគ្នាដោយផ្ដល់នូវស្រទាប់ទី2នៃភាពច្បាស់លាស់ដែលការបកស្រាយរបស់មនុស្សអាចលើសពីនេះទៅទៀតទិន្នន័យ អនុញ្ញាតឲ្យមានការធ្វើរោគវិនិច្ឆ័យផ្ទាល់ខ្លួនដោយពិចារណាលើប្រវត្តិវិទ្យាសាស្ត្រទាំងមូលរបស់អ្នកជំងឺរួមជាមួយនឹងរូបភាពពេលវេលាពិតនិងការវិភាគសំឡេងសមាហរណកម្មនៃការរៀនម៉ាស៊ីន Pomodoro នេះតំណាងឲ្យការឈានទៅមុខយ៉ាងសំខាន់ក្នុងការធ្វើរោគវិនិច្ឆ័យសរសៃឈាមបេះដូង
វាកាត់បន្ថយកំហុសក្នុងការវិនិច្ឆ័យបង្កើនល្បឿនការរកឃើញហើយសំខាន់បំផុតគឺធ្វើឲ្យលទ្ធផលអ្នកជំងឺប្រសើរឡើងដោយការរួមបញ្ចូលការ stream ទិន្នន័យពីសំឡេងបេះដូងការថតរូបភាព ultrasound និងទិន្នន័យការរៀនម៉ាស៊ីនអាចផ្ដល់នូវការយល់ដឹងដែលអាចអនុវត្តបានដែលលើកកម្ពស់គុណភាពនៃការថែទាំដោយនាំមកនូវយុគសម័យថ្មីនៃឱស